មានតែមានអាស្រែចឹងទេតែមានកូនបន្លាយបន្លាយសម័យមុនគោវាលនេះមានតែចោមានស្មាតមិនទាន់មានស្រែចឹងទេមានមានផ្ទះចឹងទេឡៅនេះក៏អត់មានចឹងទេមានទេតែតែមានផ្ទះទេហើយមិនតែក៏អត់មានផ្ទះទេ តែតដប់ ដប់មានតែវត្តហើយនេះខាងនេះវត្តខាងមុខនេះយើងដល់តែកន្លែងនៅរបៀបក៏អត់មានមនុស្សដែរ អាកន្លែងអាប៉ាកន្លែងនេះមានប៉ាខ្មោច អូច្រើនណាស់ រយនេះអា ដល់ជត្រូវ តាកន្លែងនេះមានឆ្កែកញ្ចក់មានខាងនេះណថតកូនក្មេងលេងចុះ ហើយបញ្ជូនេះអត់មានមនុស្សទេមានណានៅចិត្តទេហើយតនេះណាហ៊ានដើរមកខ្លាចចោហើយតនេះមានព្រៃតិចតិចហើយផ្ទះមាននំស្ទឹងនេះអត់មានផ្ទះទេ កញ្ចក់វិញអត់កន្លែងនេះគេអត់ហ៊ានចូលលេងខ្លាចឆ្កែកញ្ចក់ ខំមនុស្សតែក៏មានផ្ទះមានអីទេហើយតនេះមានផ្ទះកន្លែងសាលារៀននេះពីមុនវាមានសាលារៀនតែដីទួលទេដីទួលហើយមុនស្ទឹងទៅរកទឹកលខៀវ តែលើគេលុបដី តែដើមថ្នោតអីនេះពូទឹកនេះ អាហ្នឹងកន្លែងដើមពូ ណែ ជាកន្លែងដើមពូ ហើយនេះគេជួយអីពីមុនវាមានស្រះទៀតទេតែអតីតទំនប់ទំនប់វាដាច់មួយវាលូទំនប់គេរកប៉ុន្តែខែប្រាំងគេដើរឆ្លងនេះបាទហើយព្រោះស្ពានឈើតែស្ពានឈើតែពួកក្មេងទឹកដួលធ្លាក់ម៉ូតូងាប់នេះទៅបានក្រោយមកគេធ្វើស្ពានថ្មនេះ គីឡូ នេះទឹកហូរមួយច្រើនបើតែនៅខាងនោះមានខាងត្រែមខាងនោះមានភូមិគេតែក្នុងនេះខាងនេះមានភូមិខ្លះទេហើយនេះអាចចំផ្ទះអ៊ំទៅនេះមុនផ្ទះតាផ្ទះតាសួន សួន ឥឡូវតែដប់ឯងមានមនុស្សឯងមានមនុស្សច្រើនណាស់ឡើយណា ចានេះ នេះតនេះមានផ្ទះពីមុនតែពីមុននេះតនេះស្ដុអាតនេះមានដើមថ្នោតមួយតនេះធំណា តែឡើយកាប់ចេញ អូកាប់អស់លីង បាទ ហើយ